របៀបបង្កើត page និងរៀបចំ page ស្តង់ដារសម្រាប់អាជីវកម្មសួស្តីបងប្អូនអ្នកគ្នាសម្រាប់វីដេអូមេរៀននេះយើងនឹងនិយាយអំពីការបង្កើត page និងការរៀបចំ page ស្តង់ដារអញ្ចឹងសម្រាប់បងប្អូនដែលមាន page ហើយគឺបងប្អូនអាចមើលបានដូចគ្នាដែរគឺបងប្អូនចាប់ដើមរៀបចំ page ស្តង់ដារជាមួយនឹងវីដេអូមេរៀននេះដូចគ្នាដែរបាទហើយអ្វីដែលយើងផ្ដោតសំខាន់នៅក្នុងវីដេអូមួយនេះយើងផ្ដោតទៅលើ3ចំណុចទី1គឺបំពេញរៀបចំ page ស្តង់ដារទី2គឺតកតងមួយការ add admin និង editor ហើយនិងទី3គឺតកតងជាមួយនឹងការដាក់ auto reply នៅក្នុង page អញ្ចឹងកុំឲ្យខាតពេលយើងយូរយើងទៅតាមដានតកតងជាមួយនឹងការបង្កើត page ជាមួយនឹងខ្ញុំអ្នកគ្នានិងរៀបចំទាំងអស់គ្នាបាទអញ្ចឹងដំបូងឡើយគឺបងប្អូនចូលមកកាន់ account Facebook បងប្អូនសម្រាប់បន្តមកទៀតបងប្អូនចុច menu នៅខាងក្រោមនេះបាទជឿទៅវានឹងចេញរូបរាងបែបនេះបាទហើយវាអាចនឹងចេញលក្ខណៈត្រឹមប៉ុណ្នេះឯងបងប្អូនបាទអញ្ចឹងបងប្អូនគ្រាន់តែចុចកន្លែង see more នេះទៅដើម្បីរកពាក្យថា page បាទអញ្ចឹងកន្លែងនេះយើងចុចលើ page ទៅអូខេបន្តមកទៀតគឺបងប្អូនយកខាងលើនេះមានពាក្យថា create បាទអញ្ចឹងយើងចុចលើ create នេះមកអូខេអញ្ចឹងកន្លែងនេះវាសួរយើង which option is the best for you អញ្ចឹងកន្លែងនេះវាចង់ឲ្យយើងអាចប្រើពីជំរើសទី1គឺយើងបង្កើត page ទី2គឺយើងធ្វើ account យើងទៅជា professional mode បាទប៉ុន្តែអានេះយើងបង្កើត page អញ្ចឹងយើងយកខាងលើគេមកបាទយើងចុចលើពាក្យថា next អញ្ចឹងកន្លែងនេះគឺយើងធ្វើការដាក់ឈ្មោះបាទខ្ញុំដាក់ឈ្មោះថាសវណ្ណ store អូខេអញ្ចឹងកន្លែងនេះខ្ញុំដាក់សវណ្ណ store អញ្ចឹងបងប្អូនអាចមើលកន្លែង see all option នេះសិនទៅបាទអញ្ចឹងកន្លែងនេះគឺយើងយកជាលក្ខណៈ public page យើងអត់យកខាងក្រោមទេ professional mode ទេអញ្ចឹងបន្ទាប់មកបងប្អូនចុចលើពាក្យថា next បាទអញ្ចឹងកន្លែងនេះវាឲ្យយើងធ្វើការជ្រើសរើស category អញ្ចឹង page របស់បងប្អូនតកតងមួយអ្វីគឺបងប្អូនដាក់តកតងមួយនឹងមកឧទាហរណ៍ page សវណ្ណ store នេះខ្ញុំផ្ដោតទៅលើការលក់នាឡិកាអញ្ចឹងខ្ញុំដាក់ watch អញ្ចឹងបើសិនជាបងប្អូនលក់កៅអៅដាក់ clothing ទៅបងប្អូនលក់តកតងជាមួយនឹង cosmetic ដាក់ cosmetic ទៅបាទចាឥឡូវនេះខ្ញុំយក jewelry and watch store នេះបាទអញ្ចឹង category យើងអាចដាក់បាន3បាទអញ្ចឹងខ្ញុំដាក់watch ទៀតបាទអញ្ចឹងយកអានេះមកខ្ញុំដាក់ពីរនេះចុះបន្តមកទៀតគឺខ្ញុំចុចលើពាក្យថា create បាទអញ្ចឹងយើងចាប់ផ្ដើម create page តែម្ដងអូខេអញ្ចឹងកន្លែងនេះគឺវាឲ្យយើងធ្វើការបំពេញតកតងជាមួយនឹងព័ត៌មាននៅក្នុង page បាទព័ត៌មាននៅក្នុង page អញ្ចឹងកន្លែងនេះខ្ញុំចាំទៅរៀបចំ page ស្តង់ដារតែម្ដងសិនទៅខ្ញុំអត់ទាន់ពេញអីទាំងអស់បាទអញ្ចឹងកន្លែងនេះយើងចុច next ហើយកន្លែងនេះវា invite friend យើងអត់ទាន់ទេបាទយើងចុច next ហើយ stay inform about your page នេះគឺយើងយកបើកធម្មតាជាមកហើយចុចលើពាក្យថា done អញ្ចឹងកន្លែងនេះខ្ញុំគ្រាន់តែបង្កើតឲ្យចេញ page សិនមកទេខ្ញុំអត់ទាន់បានរៀបចំ page ស្តង់ដារទេបងប្អូនបាទអញ្ចឹងតកតងជាមួយនឹងការរៀបចំ page ស្តង់ដារគឺបងប្អូនដែលមាន page ហើយចាប់ផ្ដើមពីចំណុចទីទៅគឺបងប្អូនមើលតកតងមួយការរៀបចំ page ស្តង់ដារបាទអញ្ចឹងជំហានដំបូងគឺបងប្អូនត្រូវដាក់ profile សិនបាទកុំឲ្យតន់ធ្វើអីច្រើនដាក់ profile អូខេបន្ទាប់មកយើងចុចលើពាក្យថា save កន្លែងនេះដាក់ក៏បានអត់ក៏បានដែរហើយ cover បាទ upload cover មួយទៅអូខេអញ្ចឹងកន្លែងនេះយើងអាចសេរីស្រង់អីបានបន្តិចទៀតណាកន្លែងនេះ cover បងប្អូនអាចត្រេកដើម្បីនេះទៅដោយសារនេះខ្ញុំធ្វើទំហំពេញតែម្ដងត្រូវហើយអញ្ចឹងយើងអត់សេរីទេអញ្ចឹងយើងចុចរបៀបថា save អញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើទី1ដាក់ profile ដាក់ cover សិនបាទជំហានទី2គឺបងប្អូនមកចុចកន្លែងលើប៊ិចនេះបាទកន្លែងប៊ិចនេះយើងចុចលើពាក្យ edit អាហ្នឹងកន្លែង edit ណាបាទអូខេបន្ទាប់មកកន្លែងនេះគឺបងប្អូនចាប់ដើមបំពេញមកបាទ page យើងតាក់ទងvới bio កន្លែង bio នេះចង់បញ្ជាក់បងប្អូនថាគឺជាការបំពេញទៅលើ
ta page bởi giờ nắng thưa từ lửa ấy bom ôn lũ ấy bom ôn bom ra sản phẩm cam ấy đặt lại nắng màu bạn cho theo nhóm xe tới lại nít bom ôn xe ban pi rồi 55 ตัวสอง bạn nó đặt tha xa bọt bom ôn sẽ khai cả bán ăn lê cả bàn xem ta đã lụa này là cá hay chúng ta lấy tu sạp muối ok và tọt máu cứ lại nếu nhung trong việc bom ôn tha bom ôn sẽ xây khai cả bán ăn lê cả bán sẽ liệt ni cả bán đài hai dương chạy lực biệt thật sale màu ok tí muối dương đã bài ôn tí pí bà sân chi category bom ôn khó cứ bom ôn tới cài chẳng lại đi theo ní bom ôn chấp đàm bánh màu chạy lực biệt thải địt máu và đậm bệnh bánh tí muối bà sân chi bom ôn khó tạ tôn cho mùi năng category bom ôn ai đã thay bàn và ai đâu lại năng bán tí pí tạ tôn mùi pronoun ní ở trong bạch đại tế bạn cái lại ní cứ cái lại nằm bánh sầm khánh nhưng đã tạ tôn cho mùi tí muối cứ contact info cứ vi ai dương đã chỉ mùi năng address tí tăng này ở chiều cam rồi có sờ bả cam bởi dương năng bà chẳng lại ní vi ai dương đã nơi lực plug mặt lệ màn để nhóm plug lệ pram ham sven bạn ta lệnh plug bạn và tọa máu dương chạy lực biệt tại đàn đi máu hay chạy sale bạn và tọa máu xịt thí những đạ máu dương nơi Phnom Penh đạp Phnom Penh tới dương nơi khác đã khai màu bạn ở lại những đạp Phnom Penh ok hay dương chạy sale và tọa máu zip code bà sân cho bom ôn nơi bánh cứ bom ôn ai đã mà mờn people bàn bạn hay bà sân cho bom ôn nơi khác bom ôn ai search zip code tới rồi có bom ôn đã mà mờn people đáy có ở trên bánh đại hạ đại tại đồng zip code đó nè hà ní tại tôn chúng mùi nâng map location dương ai cầm nọt tại tôn mùi location và dương bàn này bom ôn khơi thế nên ní cứ location và dương bà chẳng bom ôn do location và dương này do mà đã tí tăng cho này có hòm ní do mà đã tí tăng đại bỏ bom ôn chẳng ở tia tha nhâm nơi tí ní cho nhâm rơ tí tăng hay nhâm phải lực biệt thật xèo bạn và to bị dương đặt ở hai dương chạy lực biệt sale mà tăng tiền ok và to má dương thua cả đã lấy từ sám chẳng lại lấy tu sám ní cứ bom ôn cho xe máu bà chẳng lại ní cứ vi đầm ra ở dương đã country code lại ní trong cạn này để bom ôn cho xe để nhầm che bị ắt tới cứ tới cả đã country code cứ bố bom 7 2 5 hay ắt chạm ba giờ xe sồn tề bà và tao mới dương chạy lơ bị thật xèo tại tôi mình WhatsApp ní cứ bom ôn ở trong bạch đã tế cái lại ní nè bà nhầm có ở đây comment đặt đáy WhatsApp của xa sọc mai dương apply cho mình WhatsApp tề chắc dương mà mơ tại tôi mà email cái lại ní bom ôn min email đã máu admin email có chụp bạch hạt đáy bàn tay và sao chị vô lõ đã màu bà nhầm đặt email nhầm muối ok và to bị dương đặt email hay dương chụp sale máu mình chốt switch area bà tí tăng bom ra và cắm đã máu chẳng lại đi nhầm đặt ở Phnom Penh bà Phnom Penh nhầm đặt tầm mùi tế bà sân cho bom ôn miền đặng chút miền đặng ấy nó khám khách có chụp bánh hạt đá đã tạm mà tí tăng tới ok hay dương trích lực biệt thật sale màu hay lại đi dương thật sale mà tăng tiết bàn chuột bạn và tao mà tiết cứ tẹt tôn cho mùi nâng máu này cái này best info ní tẹt tôn mùi máu cứ dương trừ cho lựa add hour ní nó bay cầm mặt màu sáng giờ tôi tới máu vì miền load ở dương miền tra anh ấy cứ no hour available miền thang admin mang bạc tế anh ấy bảo chân cho bom on online nó cứ do always open đi tới hai permanent đi clone cứ bật bà bật là hot anh ấy bật ở chân trái miền thang và đỏ sắn hai anh ấy tại tôi cho mùi nâng mau bao bị ngày na đo ngày nè chẳng hết này ní trong cạn này bom ôn miền háng
ngày chan bao bị mỏng nè đo mỏng ná cứ bong bồn lại từ bà chắc lại ní nhôm lụ online nhôm recommend vào cho mùi nắng always open bà nằm bay ao nè đã quát chat máu mà má có quát khơi thá dương ai top chat ai slide top chat thì mùi quát đài còn ai quát khơi bị thắc lộc bà và tao mấy những chuyện lượt bị thắc sale cái này những sale mà tăng tiết bản chụp ok và tao máu tạ tôn cho mùi nâng add price tạ tôn mấy tờ lại và tập phó nó sẽ bà cam bởi dương chưa tôi tới và tập phó nó sẽ bà cam bởi dương mà sân chi bông ôn crowd đập bà lá vô chip đập lại lăng lơ cam rồi vô moderate đó là pi ní anh ý expensive mà rồi là lăng lơ còn pon nên pon lăng lơ anh ý ắt bà anh ý cứ ắt ai bị chạy bàn cho thanh này là ca nhóm lụa cha pi tờ lại đập là lăng lơ chẳng nhầm cho moderate ní đó là pi chẳng nhầm chuyện lực bị thật sale chẳng bóng pon sẽ lại tờ tam tờ lại bật pon năng sửa cam bóng pon nào bà và tọa má cứ cái lại add specialty and service cái lại add specialty and service ní bóng pon chuyện lừa máu bà chẳng vi số dân thao vi số vi do you offer ta dân thưa ai cái khác bà sân cho bóng pon miền delivery ai nhớ dân do delivery máu bà hai bà sân cho cây ad thua ca mà vô một hàng bán nhưng do install pick up ní máu anh ấy mà tên nó không to bà anh ấy cây ad cọ tam online bàn chẳng tại tôi mới online nhưng do delivery muối cây ad cọ tam online muối cây ad mà vô một hàng hay kế ad mà tên là hàng to bà mà mới to cái lại bàn chẳng bóng ôn trừ rồi ở vậy đã trừ mới bóng ôn máu hay dương chút lực biệt thật sale ok chẳng lại ní cứ chỉ bỏ ra miền sầm khăn bà tạ tôn cho mùi nâng category address lấy tủ sáp email tạ tôn cho mùi nâng ní cứ tơ ca đã ở hai bóng ôn trị lực biệt thật sale màu bà chẳng bỏ ra miền tạ ơn ní cứ chỉ bỏ ra miền sầm khăn đại dương chăm bách nơiក្នុង page របស់យើងបាទអញ្ចឹងចំពោះ link នេះគឺបងប្អូនអាចធ្វើការដាក់ link បានបាទបងប្អូនអាច connect ជាមួយនឹង Instagram ដាក់ link TikTok YouTube ឬក៏ link អីផ្សេងៗដែលបងប្អូនចង់ដាក់ណាតែខ្ញុំចង់ដាក់ link Telegram ខ្ញុំយក link វាយផ្សាយនេះខ្ញុំចង់ដាក់ link Telegram ចូលមួយហើយខ្ញុំផាស link Telegram ខ្ញុំចូលមកបាទហើយខ្ញុំចុចលើពាក្យថា save អូខេចឹងបងប្អូនចង់ add link អីផ្សេងៗទៀតគឺបងប្អូនអាចបំពេញតាមនឹងមកអញ្ចឹងខ្ញុំដាក់តែមួយទេបងប្អូនចង់ connect មួយ YouTube មួយ TikTok មួយ Instagram ទៀតគឺបងប្អូន add ថែមទៀតមកបាទ TikTok គឺយើងដាក់ TikTok មកបាទតែបើខ្ញុំគឺសានពន្លឺអញ្ចឹងខ្ញុំដាក់សានពន្លឺអញ្ចឹងទៅបើសិនជាបងប្អូនសរសេរគឺសរសេរ username ណាអញ្ចឹងកន្លែងហ្នឹងគឺសរសេរ username តាក់ទងមួយ TikTok របស់យើងបាទខ្ញុំចុច save ចុចខ្ញុំថយវិញបាទនេះចុច close សិនអូខេនេះបងប្អូនបន្ទាប់ពីយើងបំពេញហើយនេះ load មកនេះបងប្អូនបាទ load មកច្រើនមែនតើអញ្ចឹងកន្លែងនេះវាបញ្ជាក់យើងនេះគឺយើងលក់នាឡិកានេះលេខទូរស័ព្ទរបស់យើងនេះបងប្អូនអញ្ចឹងនៅពេលដែលបងប្អូនបំពេញហើយគឺវានឹងចេញបែបនេះបន្ទាប់មកបងប្អូនអាចចុច about នេះដើម្បីមើលបន្ថែមអញ្ចឹងបងប្អូនគឺនេះយើងបានបំពេញអស់ហើយនេះឃើញអត់សូម្បីតែ link TikTok Telegram នេះគឺវា load ឲ្យយើងតែអស់តែម្ដងបាទគឺបែបហ្នឹងហើយក្នុងករណីដែលបងប្អូននេះក្នុងករណីដែលបងប្អូនចង់ដាក់តាក់ទងជាមួយអ្វីបន្ថែមបងប្អូនមើលតាមនេះមកបាទដូចជា work experience អត់ចាំបាច់ទេ high school នេះក៏អត់ចាំបាច់ដែរអ្វីដែលចាំបាច់គឺកន្លែង add language នេះមួយទៀតគឺបងប្អូនអាច select ភាសាទៅភាសានៅក្នុង page ទី1យើងយកខ្មែរបាទទី2គឺយើងយកអង់គ្លេសបាទចឹងយើងយកពីរភាសាហ្នឹងមកព្រោះអ្នកលេង Facebook ពីច្រើនគាត់ប្រើខ្មែរអង់គ្លេសបន្ទាប់មកកន្លែងអស់នេះគឺយើងអត់ចាំបាច់ទេហើយ founding date នេះក៏យើងអត់ចាំបាច់ដាក់ដែរ founding date បើសិនជាបងប្អូនចង់ដាក់មានថាយើងចាប់ផ្ដើមរកស៊ីហ្នឹងតាំងពីឆ្នាំណាមកឆ្នាំណាណៅគឺយើងអាចបំពេញឲ្យនឹងបានតែបើសិនជាបងប្អូនអត់ចង់ទេក៏អត់ចាំបាច់ដាក់ដែរតែបើសិនជាបងប្អូនដាក់ founding date នេះគឺល្អដែរគឺដើម្បីឲ្យគេឃើញថាយើងបានបង្កើតបើសិនជាយើងបានបង្កើតយូរឆ្នាំហើយគឺយើងដាក់ទៅគឺគេដឹងថាយើងបង្កើតតាំងពីឆ្នាំណាមកអញ្ចឹងឲ្យថាខ្ញុំកន្លែងនេះខ្ញុំដាក់ founding date យើងដាក់ birthday ទេបាទអញ្ចឹងថាខ្ញុំចង់ដាក់អានេះគឺខែក
កដាលនេះគឺថ្ងៃហើយនេះឆ្នាំ ខែ5 2017 បាទបន្ទាប់មកយើងចុចលើពាក្យសរសេរមក អូខេអញ្ចឹងព័ត៌មាននៅក្នុង page អ្វីដែលយើងត្រូវធ្វើគឺធ្វើប៉ុណ្ណឹងបងប្អូនបាទអញ្ចឹងនេះយើងបានហើយនេះ page យើងបាទគឺបែបហ្នឹងនេះបាទយើងបាន page មួយដែលរៀបចំស្តង់ដារហើយបំពេញព័ត៌មានហើយអស់ហើយអញ្ចឹងអ្វីដែលបងប្អូនត្រូវចេះបន្ទាប់ទៀតគឺតកតងជាមួយនឹងរបៀបនៃការ add admin ឬក៏ editor ចូលមកកាន់ page អញ្ចឹងនៅពេលដែលយើងចង់ធ្វើការ add admin ឬក៏ editor ចូលមកកាន់ page យើងចូលមកកាន់ page យើងមកនេះចេញបែបនេះបន្ទាប់មកទៀតគឺបងប្អូនចុចកន្លែងនេះ professional dashboard ចុចលើវាមកបាទអញ្ចឹងកន្លែងនេះគឺវាសួរយើងតាក់ទងជាមួយនឹង start with challenge ឬក៏ explore your own អានេះខ្ញុំ explore your own ទៅបាទបន្ទាប់មកអានេះសារ page ថ្មីបន្ទាប់មកបើសិនជាបងប្អូនវាមានច្រើនបើសិនជាបងប្អូន page ចាស់ណាប៉ុន្តែបងប្អូនត្រូវអូឲ្យផុតបាទអូឲ្យផុតហើយនឹងឃើញពាក្យថា setting បងប្អូនចុចលើ setting នេះមកបាទបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថា page setup បាទរួចបងប្អូនមើលកន្លែងនេះ page access page access មានថាគឺជាកន្លែងដែលយើងដាក់ admin ឬក៏ editor នឹងហើយអញ្ចឹងយើងចុចលើពាក្យថា page access នេះមកអញ្ចឹងចំពោះការ add admin ឬ editor យើងមើលខាងលើខាងក្រោមអាហ្នឹងគឺយើង assign ជាមួយនឹងការងារទូទៅតិចតួចទេអញ្ចឹងអ្វីដែលយើងពេញនិយមជាងគេគឺយើងប្រើ admin ឬក៏ editor អញ្ចឹងខ្ញុំចង់បញ្ជាក់បន្តិច admin គឺមានឋានៈស្មើយើងដែលយើងអាចកែប្រែអ្វីបានទាំងអស់ហើយយើងអាចលុប page លុបអីបានមួយសេតទាំងអស់អញ្ចឹងណាបងប្អូនបាទហើយ editor គឺយើងអាចបូតបានដូចគ្នាប៉ុន្តែគ្រាន់ថាយើងអត់អាចមានសិទ្ធធ្វើការលុប page ឬក៏កែប្រែព័ត៌មានអីមួយចំនួននៅក្នុង page បានទេហើយចំពោះបងប្អូនចង់ add អ្នកតបឆាតគឺបងប្អូន add ត្រឹមតែ editor អីទៅបានហើយជាទូទៅនៅពេលដែលយើង add admin ខ្ញុំ recommend យ៉ាងហោចណាស់មាន2ឬក៏3 admin ដែរការពារកុំឲ្យ page របស់យើងមានបញ្ហាអីណាព្រោះដោយសារតែក្នុងករណីដែល account យើងខូចបើយើងមាន admin តែមួយគឺខូចបាត់ page តែម្ដង page ហ្នឹងក៏បាត់តាមនឹងដែរអញ្ចឹងខ្ញុំ recommend យ៉ាងហោចណាស់មាន2ឬក៏3 admin បាទអញ្ចឹងដើម្បី add យើងចុចលើពាក្យថា add new បាទបន្ទាប់មកទៀតគឺយើងចុចលើពាក្យថា next អញ្ចឹងយើងត្រូវសរសេរឈ្មោះអ្នកដែលយើងចង់ធ្វើការ add admin នឹងមកឧទាហរណ៍ថាខ្ញុំចង់ add account mini ធ្វើជា admin ខ្ញុំចុចលើ account mini នឹងមកបាទអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនថាបើសិនជាបងប្អូនចង់ add admin គឺបងប្អូនចុចបើកកន្លែងនេះ full control ស្មើនឹង add admin តែបើសិនជាបងប្អូនបិទកន្លែងនេះស្មើនឹងបងប្អូន add ត្រឹម editor ទេបាទអញ្ចឹងឥឡូវខ្ញុំចង់ add account មួយនឹងធ្វើជា admin ខ្ញុំចុចលើអាហ្នឹងមកហើយខ្ញុំចុចលើពាក្យថា give access បន្ទាប់មកកន្លែងនេះវាឲ្យយើងធ្វើការដាក់ password បាទដាក់ password account Facebook របស់យើងបាទ password account Facebook ហ្នឹងមិនមែន password page ទេ page អត់មាន password ទេបងប្អូនអញ្ចឹងកន្លែងនេះយើងដាក់ password យើងមកអញ្ចឹងខ្ញុំសរសេរ password ចូលបាទនេះយើងសរសេរ password account Facebook របស់យើងចូលមកបន្ទាប់មកយើងចុចលើពាក្យថា confirm អូខេអញ្ចឹងកន្លែងនេះគឺមានន័យថានេះគឺយត្តមានឋានៈស្មើគ្នាអញ្ចឹងតើតែ account មួយនេះអាស័ព្ទ admin សិនបានគាត់អាចធ្វើជា admin បានអញ្ចឹងនេះនៅពេលដែល load invite មកគឺវានឹង load ចេញបែបនេះមានថាមានអ្នកណា invite មកគឺវា load បែបនេះយើងអ្នកដែលត្រូវអាស័ព្ទ admin ហ្នឹងចុចលើ V ហើយចុច review invite ចុច next បាទហើយចុច accept មកអញ្ចឹង account មួយហ្នឹងនឹងធ្វើជា admin page ហ្នឹងហើយបាទអញ្ចឹងយើងចុចលើពាក្យថា switch now ក៏បាន not now ក៏បាន switch now មានន័យថាយើង switch ទៅមក page not now មានថានៅក្នុង account សិនបាទអញ្ចឹងបើសិនជា switch នេះ switch ចេញចេះហើយអ្នកដែលគាត់ជា admin ហ្នឹងគឺគាត់មានសិទ្ធបាទមានសិទ្ធមើលតាក់ទងជាមួយនឹង page setup នឹងដូចគ្នាដែរនេះអញ្ចឹងមានថានៅពេលដែល add admin ហើយវានឹងចេញចេះបាទអញ្ចឹងនៅពេលដែលយើង add admin ហើយយើងចូលមកកាន់ page ហ្នឹងទៅនេះហើយចូលមកកាន់ page ហ្នឹងបន្ទាប់ពី add admin ហើយគឺយើងនឹងឃើញគេនៅក្នុងហ្នឹងដូចគ្នាដែរបាទ
នៅក្នុង page setup នេះ page access អញ្ចឹង add admin ហើយគឺវាចេញបែបហ្នឹងហើយបើសិនជា editor យើង add ចឹងដូចគ្នាបាទយើង add ចឹងដូចគ្នាអញ្ចឹង editor គឺយើង add ដូចគ្នាមកប៉ុន្តែយើងអត់ដាក់បើក full control នេះទេបាទយើងដាក់ឈ្មោះនឹងហើយយើងចុច give access ដូចគ្នាហើយយើងដាក់ profile password ដូចគ្នាហើយយើងចុច confirm មកបាទអញ្ចឹងឃើញបងប្អូនឃើញខុសគ្នាអត់នេះអានមួយគឺមានពាក្យថា page deletion លុប page ណាគេវាហ្នឹងគឺដូចគ្នាសឹងតែអស់បាទហើយនឹងការ add អ្នកផ្សេងបានអញ្ចឹង editor គឺអត់អាច add អ្នកផ្សេងបានហើយនឹងលុប page ទេគេវាហ្នឹងគឺដូចគ្នាទាំងអស់បងប្អូនអញ្ចឹងខុសគ្នាតែពីមុខងារសំខាន់ទេទី1 editor អត់អាច add អ្នកផ្សេងបានទី2គឺអត់អាចតាក់ទងជាមួយនឹងការលុប page អីបានទេបាទអញ្ចឹង account នេះចុចទៅ accept ដូចមុនហ្នឹងទៅគឺជាការស្រេចហើយបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់តាក់ទងមួយការ add admin និង editor នេះបាទចឹងឥឡូវយើងចូលទៅដល់មេរៀនបន្ទាប់តាក់ទងជាមួយនឹងការដាក់ auto reply នៅក្នុង page អញ្ចឹងតាក់ទងមួយការដាក់ auto reply នៅក្នុង page ខ្ញុំសូមឲ្យបងប្អូន download កម្មវិធីមួយបាទនេះកម្មវិធីនេះ Meta Business Suite អញ្ចឹងបងប្អូនត្រូវចូលទៅកាន់ Meta Business Suite នេះហើយវានឹងឲ្យបងប្អូន log in ជាមួយនឹង account Facebook របស់បងប្អូនបាទអញ្ចឹងបងប្អូន log in account Facebook ដែលបង្កើត page ឬក៏ជា admin page ទៅបន្ទាប់មកបងប្អូនត្រូវ select page ដែលបងប្អូនចង់ដាក់ auto reply អូខេអញ្ចឹងនៅក្នុងនេះគឺវាឲ្យយើងធ្វើការដាក់ auto reply គឺយើងមើលកន្លែង more នេះបាទបន្ទាប់មកបងប្អូនចុចលើពាក្យថា setting បាទចុចលើ setting អញ្ចឹងកន្លែងនេះគឺមានពាក្យថា automation បាទចុចលើវាមកហើយកន្លែងនេះគឺបងប្អូនមើលកន្លែង instant reply ខាងលើគេបាទអញ្ចឹងកន្លែងនេះបងប្អូនបើកមកហើយចុច edit language នេះអញ្ចឹងកន្លែងនេះបងប្អូនអាចសរសេរមកជឿថាខ្ញុំសរសេរថាអញ្ចឹងកន្លែងនេះខ្ញុំ copy paste តែម្ដងទៅបាទដោយសារខ្ញុំបានសរសេរហើយកុំឲ្យខាតពេលបាទអញ្ចឹងកន្លែងនេះខ្ញុំដាក់សូមស្វាគមន៍ឈ្មោះអ្នកដែលគាត់ឆាតមកខ្ញុំមកបាទអញ្ចឹងយើងចង់ដាក់ឈ្មោះគេគឺយើងសូមស្វាគមន៍យកកន្លែងនេះ full name of recipient មកបាទចឹងមានថាអ្នកដែលគាត់ឆាតមកឈ្មោះអីគឺវាលោតឈ្មោះគេនឹងមកបាទអញ្ចឹងសូមស្វាគមន៍មកកាន់ page បាទ page បើសិនជាយើងចង់ដាក់ឈ្មោះ page យើងបាទយើងចុចលើពាក្យថា add personalization ហើយយកតាក់ទងជាមួយនឹង Facebook page name មកបាទអញ្ចឹងយើង add មកបាទអញ្ចឹងមានថាសូមស្វាគមន៍ឈ្មោះអ្នកដែលគាត់ឆាតមកកាន់ page របស់យើងនឹងឆ្លើយតបបន្តិចទៀតនេះអញ្ចឹងទៅហើយអាចតំណែងមកកាន់លេខហើយបងប្អូនអាចដាក់ link Telegram កន្លែងនេះមួយទៀតក៏បានដែរអញ្ចឹងអានេះជាឧទាហរណ៍សម្រាប់បងប្អូនដាក់ auto reply ឬក៏មានថា welcome message នៅពេលដែលគេឆាតមកសួស្ដី hello អីផ្សេងវានឹងលោតសារស្វាគមន៍នេះអញ្ចឹងនៅពេលដែលគេយើងក៏បានតបអីគេអាចតាក់ទងមកកាន់លេខក៏បានឬក៏អ្នកខ្លះគាត់ចូលឆាតមកកាន់ Telegram គាត់អាចចុច link Telegram ចូលមកឆាតយើងក៏បានដែរអញ្ចឹងកន្លែងនេះគ្រាន់តែជាឧទាហរណ៍ទេបងប្អូនចង់ដាក់មិនក៏បានដែរតាក់ទងជាមួយនឹងការដាក់ welcome message ហ្នឹងបាទបន្ទាប់ពីបងប្អូនដាក់ហើយបងប្អូនចុចលើពាក្យថា save មកនេះអញ្ចឹងវានឹង load មកលក្ខណៈបែបនេះហើយយើងចុចលើពាក្យថា save មកតង់ទៀតមកដើម្បីឲ្យវាជាប់នៅក្នុងហ្នឹងនេះ instant reply on វាចេញបែបនេះអូខេអញ្ចឹងអានេះគឺតាក់ទងជាមួយនឹងការដាក់ auto reply គឺយើងមានប៉ុណ្ណឹងហើយសម្រាប់វីដេអូមេរៀនរបៀបនៃការបង្កើត page រៀបចំ page ស្តង់ដារនិងការដាក់ auto reply នៅក្នុង page ក៏ដូចជា add admin និង editor យើងមានប៉ុណ្ណឹងហើយបើសិនជាបងប្អូនមានចម្ងល់មានសំណួរបន្ថែមបងប្អូនអាចធ្វើការឆាតសួរនៅក្នុង group support បានសូមអរគុណជួបគ្នានៅវីដេអូក្រោយ